Thôn tha officer son và cùng lại tổng học nàyថ្ងៃនេះខ្ញុំនឹងធ្វើការចែករំលែកទាក់ទងទៅនឹងពន្លឺផ្លៃមួយនៅក្នុង Microsoft Excel បាទអញ្ចឹងទាក់ទងនឹងកម្មវិធី Excel គឺខ្ញុំចង់និយាយអំពីការកំណត់ save auto ហើយនឹងការលាក់សិតនេះបាទអញ្ចឹងតើការ save auto ហើយនឹងការលាក់សិតនេះតើគេទៅកំណត់នៅត្រង់ណាបាទនេះគឺជាកម្មវិធី Excel បាទអញ្ចឹងដើម្បីកំណត់អំពីការ save auto ហ្នឹងគឺយើងចុចទៅលើពាក្យ file នេះបាទរួចហើយយើងយកពាក្យ more នេះសម្រាប់Word 2019គឺយើងយកពាក្យ more ហើយបន្ទាប់មកយើងយក option ណាអញ្ចឹងវានឹងចេញផ្ទាំងបែបនេះនៅពេលដែលចេញផ្ទាំងបែបនេះគឺវាមានមុខងាររបស់វាច្រើនហើយទាក់ទងនឹង general formulas data បាទមានច្រើនទៀតមាន language មាន accessibility បាទមាន advanced មាន customize បាទមាន quick access toolbar add in ហើយនឹង class center បាទចឹងតកតងទៅនឹងចំណុចនេះខ្ញុំលើកមកពីមកនិយាយគឺនិយាយអំពី save ហើយនឹង advanced បាទចឹងតកតងទៅនឹងsave នេះគឺខ្ញុំចង់និយាយអំពីការកំណត់ save auto បាទចឹងនៅក្នុង Office default របស់វាគឺតកតងនឹង save auto recovery information every 10 minutes បាទចឹងរៀងរាល់ការធ្វើឯកសារគឺរៀងរាល់10នាទីគឺវា save auto ម្ដងណាបាទចឹងយើងបើសិនយើងចង់ដោះក៏ដោះទៅបើចង់ save យើងអាចកែឧទាហរណ៍ថាដាក់5បាទ5ឬក៏យើងអាចដាក់តិចជាងហ្នឹងទៅ3នាទីយើង save ម្ដងមកយើងចុចអូខេបាទចឹងដល់ពេលដែលយើងធ្វើឯកសារអីមួយបាទគឺវា save auto រៀងរាល់3នាទីម្ដងបាទចឹងយើងចូលសតថ្មីគឺយើងចូល file ជុំមកហើយ option ហើយតទៅនឹង save នេះគឺយើងដាក់កំណត់ save របស់យើងណាចឹងបើយើងអត់ដាក់ទេគឺវាអត់ save auto ទេណាយើង take វាមកហើយយើងអាចដាក់4នាទីក៏បាន5នាទីក៏បានបាទបើយើងដាក់10វាអាចយូរវិញទៅអូខេមកចឹងតកតងទៅនឹង save auto គឺយើងធ្វើបែបហ្នឹងបាទមួយទៀតយើងនិយាយអំពីបាទការលាក់សិទ្ធបាទការលាក់សិទ្ធចឹងយើងចុចមកយក option មកហើយយើងជ្រើសរើសយកពាក្យ advanced បាទចឹងតកតងនឹងការលាក់សិទ្ធនេះគឺយើងអាចចុចយក advanced ហើយយើង scroll ចុះក្រោមយើងរកពាក្យdisplay option for this workbook ចឹងតកតងទៅនឹងលាក់សិទ្ធនេះគឺយើងចុចត្រង់ចំណុចនេះចុចអានេះមានថាវា show sheet tape បាទអញ្ចឹងអាចបោះវាបាទអញ្ចឹងវាបាត់ហើយនេះអញ្ចឹងដើម្បីដាក់វាគឺដើម្បី show វាវិញគឺយើងទៅចុចលើពាក្យ file យកមកហើយយក option ហើយយើងអាចជ្រើសរើសយក advanced មកហើយបាទយើង scroll ទៅរកពាក្យ display ណា option for this worksheet នេះយើង take វាណាបាទយើងចុច OK អញ្ចឹងវានឹងបង្ហាញ sheet មួយទៀតវិធីមួយទៀតដើម្បីលាក់ sheet ហ្នឹងគឺយើងអាចទាញ scroll ណាបាទទាញវាបែបនេះបាទឃើញទេបាទអញ្ចឹងវាបាត់ sheet ដូចគ្នាណាបាទចង់បើកវិញយើងទាញបែបនេះបាទ scroll វាបាទទាញបាត់គឺបាត់បែបនេះមកហើយយើងចង់បើកវាវិញបង្ហាញវិញយើងទាញបែបនេះបាទមួយទៀតខ្ញុំចង់និយាយអំពីតកតងនឹងការកំណត់ទំហំនៃក្រដាសបាទចឹងយើងអាចចូល
advanced ដូចគ្នាហើយតមកយើង scroll វាមកបាទយើងអាច scroll តាក់ទងទៅនឹងការកំណត់ save auto ហើយនឹងការលាក់ zip នេះគឺយើងអាចធ្វើតាមវិធីហ្នឹងហើយមួយទៀតយើងអាចនិយាយអំពីការលាក់ scroll bar ហ្នឹងយើងអាចចូលដូចគ្នាបាទហើយត្រង់កន្លែងdisplay option នេះយើងអាចចុចបាទអញ្ចឹងវាលាក់ scroll bar ទាំងពីរនេះបាទអញ្ចឹងដើម្បីបង្ហាញវិញគឺយើងអាចចុច file មកហើយចុច option ហើយយើងអាចយក advanced មកហើយយកពាក្យ display option for this work នេះយើងចុចលើtake វាមកហើយយើងចុច OK បាទអញ្ចឹង3ចំណុចថ្ងៃនេះខ្ញុំចែកម្លែកអ្នកទាំងអស់គ្នាបាទតើតើនឹង set នេះគឺយើងអាចបដូរឈ្មោះរបស់វាបានណាយើងអាចចុច rename មកហើយយើងដាក់ឈ្មោះបាទតារាងអីមកតារាងឈ្មោះអីមកណាឧទាហរណ៍ហើយតើតើទៅនឹង rename នេះយើងអាចដាក់ពណ៌អីទៅតាមអ្វីដែលយើងស្រឡាញ់ណាហើយយើងអាចបន្ថែមវាទៀតបាទបន្ថែម set របស់វាយើង rename ទៀតមកអាសិស្សបាទrename វាមកហើយអាចដាក់ពណ៌វាមកបាទលឿងនេះមកស្រួលចាំណាបាទអញ្ចឹងតើតើការចែកម្លែកថ្ងៃនេះគឺមានតែប្រហែលចំណុចហ្នឹងបាទទី1គឺ save auto បាទការលាក់ set បាទហើយការលាក់ scroll bar ការបង្កើត rename នៅក្នុង set ហ្នឹងបាទយើងអាចធ្វើបានណាបាទអញ្ចឹងសូមអរគុណអ្នកទាំងអស់គ្នាបាទដែលបានចូលរួមទស្សនាវីដេអូដ៏ខ្លីមួយនេះសូមអរគុណសូមជម្រាបលាបាទ